ចុងក្រោយចាគឺគូទី4ប្រធានបទគូទី4នេះគឺនិយាយពីមនុស្សដែលគ្មានពូជជាអ្នកដឹកនាំគឺមិនអាចខ្លាយជាអ្នកបន្តវេនបានទេតើមនុស្សដែលគ្មានពូជជាអ្នកដឹកនាំគឺពិតជាមិនអាចខ្លាយខ្លួនជាអ្នកបន្តវេនបានទេមែនដែរឬទេតើអ្នកទាំងអស់គ្នាជឿថាអញ្ចឹងដែរឬក៏អត់ដើម្បីឆ្លើយនឹងសំណួរនេះសូមអញ្ជើញបេក្ខជនចាស់សំតោះបេក្ខនារីគូទី4គឺកញ្ញាសុខសុភាពចាកញ្ញានៅខាងគមត្រនិងអ្នកស្រីទិវចន្ទដេតចាអ្នកស្រីនៅខាងបដិសេធចាសូមបេក្ខនារីនិងគណៈកម្មការវិដំឡៃត្រៀមអញ្ចឹងសូមអញ្ជើញបេក្ខនារីទី1ឡើងបញ្ជូនសារគមត្រក្រោមប្រធាននបតមនុស្សដែលគ្មានពូជជាអ្នកដឹកនាំគឺមិនអាចខ្លាយជាអ្នកបន្តវេនបានទេមានរយៈពេល3នាទីចាជាសូមអរគុណជាថ្មីម្ដងទៀតក៏សូមគោរពអង្គពិធីទាំងមូលថ្ងៃនេះនាងខ្ញុំនៅពេលនេះនាងខ្ញុំសូមឡើងមកជាខាងមតិគាំទ្រចំពោះប្រធានបទដែលបានលើកឡើងថាមនុស្សដែលគ្មានពូជពង្សជាអ្នកដឹកនាំមិនអាចខ្លាយជាអ្នកបន្តវេនបានទេជាការពិតណាស់បរិយាកាសនៃការរស់នៅបានជះឥទ្ធិពលយ៉ាងខ្លាំងចំពោះអនាគតរបស់បុគ្គលម្នាក់ម្នាក់នៅពេលដែលបុគ្គលមួយរូបដែលមិនបានរស់នៅក្នុងក្រុមគ្រួសារដែលជាអ្នកដឹកនាំទេនោះគាត់នឹងខ្វះខាតយ៉ាងច្រើនចំពោះផ្នែកគំនិតក៏ដូចជាការអនុវត្តផ្ទាល់ចំពោះការងារក៏ដូចជាអាជីវកម្មជាក់ស្ដែងការសិក្សាតែទ្រឹស្ដីមិនអាចឆ្លុះបញ្ចាំងទាំងស្រុងអំពីតថភាពក៏ដូចជាភាពជាក់ស្ដែងនៅក្នុងសង្គមទេចំណុចមួយទៀតភាពជាអ្នកដឹកនាំគឺត្រូវប្រើប្រាស់នៅឆន្ទៈក៏ដូចជាការជំរុញខ្លាំងបំផុតដោយតែយើងឃើញហើយថានៅក្នុងស្ថាប័នមួយអ្នកដឹកនាំតែងតែមានតិចជាងបុគ្គលិកដោយតែលោករដ្ឋាភិបាលបានធ្វើការសិក្សាស្រាវជ្រាវមកហើយថានៅក្នុងមនុស្ស100នាក់មានមិនដល់10នាក់ទេដែលអាចក្លាយជាអ្នកដឹកនាំហើយនៅក្នុងចំណោម10នាក់នោះមិនមានម្ដងម្នាក់ទេដែលអាចធ្វើឲ្យអាជីវកម្មរបស់គាត់ប្រកបដោយភាពជោគជ័យនិងជោគភាពបានយូរអង្វែងមួយទៀតព្រោះចំណុចមួយទៀតដូចនេះនាងខ្ញុំសូមសមាជិកស្រីដូចនេះបើសិនជាគាត់មិនមានទុនជាអ្នកដឹកនាំទេនោះគាត់នឹងមិនអាចមានឱកាសក្លាយជាអ្នកបន្តវេនបានទេចំណុចមួយទៀតព្រោះសូម្បីតែឪពុកម្ដាយឬរៀមច្បងរបស់គាត់គឺមិនមែនជាអ្នកដឹកនាំទៅហើយនោះថាតើសួរថាតើគាត់នឹងទទួលបាននូវគំនិតក៏ដូចជាការជំរុញភាពជាអ្នកដឹកនាំដោយរបៀបណាជាក់ស្ដែងខ្ញុំសូមលើកឧទាហរណ៍មួយដោយខ្ញុំគឺជាកូនស្រីនៃអ្នកជំនួយម្នាក់ថ្មីត្បិតតែពេលខ្លះរនាំងមួយចំនួនបានធ្វើឲ្យខ្ញុំមានការបាក់ទឹកចិត្តចំពោះការខ្លាយជាអ្នកដឹកនាំក៏ដូចជាអ្នកបន្តវេននៅក្នុងអាជីវកម្មប៉ុន្តែសកម្មភាពនៃការរស់នៅប្រចាំថ្ងៃបានជំរុញឲ្យខ្ញុំមានឆន្ទៈគឺជាអ្នកដឹកនាំរួចជាស្រេចមិនថាការសិក្សានៅសាកលវិទ្យាល័យមានការជំរុញបែបណាប៉ុន្តែបើសិនជាការអនុវត្តជាក់ស្ដែងនៅក្នុងក្រុមគ្រួសារมันមានការជំរុញក៏ដូចជាការអនុវត្តប្រចាំថ្ងៃទេប្រហែលជាខ្ញុំក៏មិនមានឱកាសដូចថ្ងៃនេះដែរពីព្រោះថាមានមិត្តភ័ក្ដិខ្ញុំមួយចំនួនដែលគាត់រៀនត្រឹមតែទ្រឹស្ដីប៉ុណ្ណោះប៉ុន្តែអ្វីដែលជាផ្នែកគំនិតរបស់គាត់គឺគាត់ក៏តែងតែលើកឡើងដែរថាបើមិនមែនជាកូនអ្នករកស៊ីធ្វើមិនក៏មិនអាចខ្លាយជាអ្នករកស៊ីបានដែរចា៎នាងខ្ញុំសូមអរយោបល់ហើយចុងក្រោយនាងខ្ញុំសូមធ្វើការគាំទ្រចំពោះមតិមួយដែលលើកឡើងថាមនុស្សដែលមិនមានពូជពង្សជាអ្នកដឹកនាំទេនឹងមិនអាចមានឱកាសក្លាយជាអ្នកបន្តវេនបានទេចា៎សូមអរគុណចា៎សូមជើញបែកខេនារីខាងបដិសេធចា៎សូមជើញបញ្ជូនសាររបស់ខ្លួនតកតងទៅនឹងប្រធានបទដដែលមានរយៈពេល3នាទីចា៎ប្រធានបទដែលថាមនុស្សគ្មានពូជជាអ្នកដឹកនាំមិនអាចក្លាយជាអ្នកបន្តវេនបានទេនេះខ្ញុំសូមបដិសេធទាំងស្រុងតែម្ដងទានបទហ្នឹងអំណះអំណាងហ្នឹងគឺជាអំណះអំណាងដែលហួសសម័យទៅហើយចាសម័យឥឡូវគេចូលដល់ការកសាងលទ្ធិប្រជាធិបតេយ្យហើយគេបោះឆ្នោតឲ្យអ្នកណាក៏ដោយក៏អាចក្លាយជាអ្នកដឹកនាំបានដែរជាពិសេសខាងរដ្ឋាភិបាលនេះក៏គាត់ស្រាវជ្រាវដែរថាសម័យហ្នឹងគឺសម័យ technology គឺសម័យដែល everyone can be a leaderគ្រប់គ្នាអាចក្លាយទៅជាអ្នកដឹកនាំនេះគឺជាការស្រាវជ្រាវតែម្ដងអំណាចអំណាងរបស់នាងខ្ញុំគឺថាជាការស្រាវជ្រាវហ្មងដែលឃើញហើយគឺជាលទ្ធផលផ្ទាល់ហ្មងយើងសង្កេតឃើញណាអ្នកដឹកនាំទាំងអស់នៅលើពិភពលោកតាំងពីអ្នកដឹកនាំប្រទេសអ្នកដឹកនាំក្រុមហ៊ុនអ្នកដឹកនាំស្ថាប័នជាដើមគឺគាត់ភាគច្រើនគឺអត់មានពូជជាអ្នកដឹកនាំទេចាគឺគាត់ខ្លួនគាត់តែម្ដងព្រោះថាការដឹកនាំការដឹកនាំគ្រប់គ្រងគឺមិនមែនយកពូជមក
មកនេះចាមែនយកពូជមកធ្វើឯងមកដឹកនាំមកគ្រប់ក្រមឯងគឺយកសមត្ថភាពចាគឺយកសមត្ថភាពគឺយកបុគ្គលិកលក្ខណៈជាអ្នកដឹកនាំយកសមត្ថភាពយកចំណេះដឹងចាមកដឹកនាំចាមកគ្រប់ក្រងមកប្រម៉ែប្រមូលនៅការគ្រប់គ្រងដើម្បីយើងធ្វើការចាអញ្ចឹងអត់មានអាស្រ័យលើពូជទេអឺដូចអ្នកដឹកនាំល្បីល្បីនៅលើលោកហ្នឹងដូចជាលោកមហាថ្នាក់គុណធីក៏ដោយដូចអាប្រាមនាងខុនក៏ដោយរស់សវេតក៏ដោយគាត់ក៏សិតតែជាអ្នកដឹកនាំហើយសិតតែជាអ្នកដឹកនាំដែរកសាងឋានៈអ្នកដឹកនាំដោយខ្លួនគាត់មិនមែនដោយសារពូជពងរបស់គាត់ទេភាកច្រើនទាំងអស់ស្ទើរតែទាំងអស់ភាកច្រើនតែម្ដងគឺគាត់បានកសាងឋានៈនេះឋានៈជាអ្នកដឹកនាំនេះដោយសារសមត្ថភាពខ្លួនគាត់ផ្ទាល់បានគាត់អាចខ្លៃជាអ្នកដឹកនាំបានគាត់ព្រោះអត់មានយកពូជពងមកប្រើបានទេគឺយកសមត្ថភាពយកសមត្ថភាពរបស់គាត់ហើយរហូតមកដល់សប្ដាហ៍អ្នកដឹកនាំល្បីល្បីនៅលើពិភពលោកថែមទាំងងើបឡើងចេញមកប្រកាសទៀតដូចម៉ាក់សាកាបតដូចវាហ្គេតអីគាត់ថាអាជីវកម្មដែលគាត់បង្កើតឡើងមកនឹងស្នាដៃដែលគាត់ធ្វើឡើងមកនឹងមិនមែនសម្រាប់ពូជពងគាត់ទេអញ្ចឹងគាត់លើកទឹកចិត្តឲ្យអ្នកណាក៏បានដែលឲ្យតែមានសមត្ថភាពដើម្បីបន្តនៅនិរន្តរភាពនិងភាពរុងរឿងរបស់ក្រុមហ៊ុនគាត់បានគឺសូមមកចូលរួមក្នុងការប្រកួតប្រជែងឲ្យខ្លាំងជាអ្នកដឹកនាំអញ្ចឹងចុងក្រោយនេះខ្ញុំសូមសរុបសេចក្តីថាមនុស្សដែលគ្មានពូជជាអ្នកដឹកនាំមិនអាចខ្លាំងជាអ្នកបន្តវេនបាននឹងមិនត្រឹមត្រូវទាំងស្រុងហើយជាអំណះអំណាងដែលហួសសម័យទៅហើយចា៎នេះខ្ញុំសូមអរគុណចា៎ឥឡូវនេះយើងឈានចូលដល់វគ្គទី2គឺជាវគ្គសួរឆ្លើយវគ្គនេះគឺសួរមិនអោយពីលើ1នាទីហើយឆ្លើយមិនអោយលើសពី3នាទីសូមបេក្ខនារីខាងបដិសេធផ្ដាំសំណួរមុនចា៎សូមជើញអឺអញ្ចឹងបងស្រីថាអ្នកដឹកនាំតើតើមានពូជបណ្ដាខ្លាយបានអញ្ចឹងដូចបងបញ្ជាក់នៅអំណះអំណាងបងអញ្ចឹងថាបើមើលបងសំសួរបន្តិចថាក្នុងការជ្រើសរើសអ្នកដឹកនាំបន្តវេនហ្នឹងណាអ្នកបន្តវេនហ្នឹងណាថាតើមានកំណត់ទេនៅក្នុងនឹងថាអ្នកឯងត្រូវមានពូជជាអ្នកដឹកនាំបានអាចមកធ្វើជាអ្នកបន្តវេនបានបានមានសិទ្ធិធ្វើជាអ្នកបន្តវេនបានសូមបងជួយបញ្ជាក់បន្តិចមើលកន្លែងហ្នឹងចាអរគុណបងចំពោះចំនួននេះអឺភាពពិតទៅចាប់ឆ្នោតបានអញ្ចឹងហើយបងអឺចាចំពោះចាចំពោះសំណួររបស់បងខ្ញុំសូមធ្វើការឆ្លើយតបទៅវិញមិញសំណួរបងថាតើខ្ញុំមានការកំណត់ទេថាបុគ្គលិកដែលចូលមកធ្វើការហ្នឹងថាតើតើអ្នកឯងមានពូជជាអ្នកដឹកនាំបានខ្ញុំឲ្យអ្នកឯងបន្តវេនចានិយាយទៅខ្ញុំអត់បានកំណត់ទេប៉ុន្តែដូចជាការបកស្រាយនៅវគ្គដើមអញ្ចឹងអ្វីដែលខ្ញុំត្រូវការពីពួកគាត់ណាគឺមិនមែនជាសមត្ថភាពឬជំនាញអីដែលគាត់មានទេប៉ុន្តែបើសិនជាគាត់មានកាន់តែប្រសើរប៉ុន្តែអ្វីដែលខ្ញុំចង់បានពីគាត់នោះគឺបេះដូងនិងឆន្ទៈអញ្ចឹងដូចដែលខ្ញុំបានរៀបរាប់ពីដើមអញ្ចឹងការបណ្ដុះឆន្ទៈគឺមិនមែនពេលខ្លះទទួលបាននៅការសិក្សាពីសាកលវិទ្យាល័យឬក៏ពីសាលាណាអីនោះផ្សេងផ្សេងទេព្រោះយើងដឹងស្រាប់ហើយថាអ្នកនៅដូចខ្ញុំធ្វើការលើកឡើងមិញអញ្ចឹងនៅក្នុងស្ថាប័នមួយតែងតែមានអ្នកដឹកនាំគឺតិចជាងបុគ្គលិកប៉ុន្តែមិនប្រកាសថាបុគ្គលិកទាំងអស់នោះគាត់អត់មានចំណេះដឹងទេប៉ុន្តែចំណេះដឹងរបស់គាត់គឺពាក់ព័ន្ធទៅនឹងផ្នែកកំណត់ហើយនឹងការអនុវត្តជាក់ស្ដែងរបស់គាត់គឺគាត់អត់មានភាពជាអ្នកដឹកនាំនៅក្នុងខ្លួនដោយសារមិនមាននៅការដឹកនាំពីអ្នកជំនាន់មុនដែលជាអ្នកដឹកនាំដូចខ្ញុំនិយាយដែរអញ្ចឹងគឺទស្សន័យគ្រាន់តែប្រាប់យើងថាអ្នកឯងត្រូវធ្វើអញ្ចឹងណាដើម្បីខ្លាចជាអ្នកដឹកនាំគាត់អ្នកត្រូវធ្វើបែបនេះអ្នកត្រូវធ្វើបែបនោះរាប់រយចម្ពោះប៉ុន្តែសួរតែថាការអនុវត្តជាក់ស្ដែងទៅគាត់អាចធ្វើដូចអញ្ចឹងទាំងស្រុងទេចំណុចទី1ចំណុចទី2មិនប្រកាសថាអ្វីដែលគាត់នឹងធ្វើតាមទ្រឹស្ដីទាំងអស់នោះដែលគាត់បានរៀនសូត្រនោះសុទ្ធតែអាចឆ្លោះបញ្ចាំងដើម្បីឲ្យខ្លាំងជាអ្នកដឹកនាំពិតប្រាកដទេអ្វីដែលសំខាន់គឺជាការអនុវត្តផ្ទាល់តែម្ដងការអនុវត្តផ្ទាល់នៅក្នុងក្រុមគ្រួសារជាការពិតណាស់នៅក្នុងក្រុមគ្រួសារនីមួយៗយើងតែងតែនិយាយថាខ្ញុំស្រឡាញ់អ្នកដូចជាកូនខ្ញុំស្រឡាញ់អ្នកដូចជាប្អូនអញ្ចឹងប៉ុន្តែគាត់មិនប្រកាសថានឹងចែករំលែកនៅអ្វីដែលជាភាពដឹកនាំឬក៏ភាពបន្តវេនរបស់គាត់នឹងឲ្យទៅអ្នកដទៃទាំងស្រុងទេពិតជាត្រូវសាច់ញាតិគាត់គឺជាអ្នកដែលត្រូវបន្តវេនពីគាត់
ហើយនឹងជាអ្នកដែលអ្វីៗដែលគាត់នឹងចែករំលែកជាមួយដូច្នេះនិយាយសារឡើងវិញតដែលនាងខ្ញុំសូមធ្វើការគ្រប់គ្រងថាអ្នកដែលតើតែគាត់នឹងមានឪពុកម្ដាយគឺជាឬក៏ក្រុមគ្រួសារជាអ្នកដឹកនាំទើបគាត់អាចទទួលបាននៅឥទ្ធិពលនៃភាពជាអ្នកដឹកនាំនេះបានច្រើនជាងចាសសូមអរគុណចាសសូមចេញតែខណ្ឌរីខាងគ្រប់គ្រងសួរសំណួរតបវិញចាសចាសបងខ្ញុំសូមសួរសំណួរទៅបងវិញថាសម័យនេះហ្នឹងវាហួសសម័យហើយនឹងប្រើពាក្យហ្នឹងណាបងប៉ុន្តែសួរថាតើដូចខ្ញុំជំរាបជូនអង្គវិធីទាំងមូលមិនអញ្ចឹងថានៅក្នុងស្ថាប័ននីមួយៗគឺអ្នកដឹកនាំតែងតែមានតិចជាងបុគ្គលិកមែនទេបងចាអញ្ចឹងខ្ញុំចង់សួរថាតើនៅក្នុងចំណោមបុគ្គលិកនៅក្នុងស្ថាប័ននោះមួយហ្នឹងណាតើមានប្រមាណភាគរយដែលគាត់អាចក្លាយទៅជាអ្នកបន្តវេនបន្ទាប់ពីថ្នាក់ដឹកនាំដែលចង់និយាយថាបើសិនជាថ្នាក់ដឹកនាំហ្នឹងណាគាត់មានសមាជិកគ្រួសាររបស់គាត់ដែរហើយអញ្ចឹងសួរថាតើឱកាសនៃការក្លាយជាអ្នកបន្តវេនសម្រាប់អ្នកដតីក្រៅពីក្រុមគ្រួសារតើមានប្រមាណភាគរយសម្រាប់តែឱកាសបងអត់ដែលបានស្រាវជ្រាវថាឃើញថាប្រមាណភាគរយទេចាប៉ុន្តែសម្រាប់អ្នកបន្តវេននៅក្នុងក្រុមហ៊ុនមួយស្ថាប័នមួយឬក៏ប្រទេសជាតិមួយក៏ដោយរហូតមកដល់សប្តាហ៍នេះគឺអ្នកបង្កើតក្រុមហ៊ុនអ្នកកំពុងតែគ្រប់គ្រងប្រទេសអ្នកកំពុងតែគ្រប់គ្រងស្ថាប័នគាត់មានតែខ្វល់ខ្វាយច្រើនណាស់គាត់ខ្វល់ខ្វាយថាអ្វីដែលគាត់បង្កើតឡើងមកហ្នឹងតើវានៅតែមានស្ថិរភាពនិងនៅតែរីកចម្រើនរុងរឿងអត់អញ្ចឹងរហូតមកដល់ដូចបងជំនឿពីខាងដើមអញ្ចឹងរហូតដល់គាត់ចេញប្រកាសទៀតដើម្បីអីដើម្បីគាត់ឲ្យអ្នកទាំងអស់ណាអ្នកទាំងអស់បានជ្រួតជ្រាបឲ្យច្បាស់ថាអ្នកណាក៏ដោយក៏អាចក្លាយជាអ្នកដឹកនាំបានដែរហើយសូមនាំគ្នាប្រឹងប្រែងបង្កើនសមត្ថភាពតខ្លួនបង្កអភិវឌ្ឍនៅបុគ្គលិកលក្ខណៈប្រឹងប្រែងបង្កើនស្នាដៃគាត់ចង់ឲ្យស្ថាប័នរបស់គាត់នឹងនៅតែមានភាពស្ថិតស្ថេរនិងរុងរឿងអញ្ចឹងគាត់ប្រកាសព្រោះគាត់ខ្លាចថាកូនគាត់មានតែប្រមាណអ្នកប៉ុណ្ណឹងស្អាតតែចរិតវាអត់ចង់ខ្លាចជាអ្នកដឹកនាំផងជួនកាលកូនអ្នកដឹកនាំមែនប៉ុន្តែមិនបានន័យថាអ្នកដឹកនាំនឹងត្រូវតែមាននៅក្នុងខ្លួនគាត់សំខាន់គាត់កូនមែនតែគាត់ចង់អត់អញ្ចឹងបើកូនវាគេថាចង់គាត់ធ្វើម៉េចគាត់ធ្វើម៉េចអញ្ចឹងបានថាមិនអាចទេព្រោះថាគាត់អ្នកបង្កើតស្ថាប័នមួយដែលត្រូវការអ្នកដឹកនាំបន្តវេនណាបានន័យថាស្ថាប័ននឹងរស់ហើយរស់ហើយកំពុងតែរុងរឿងហើយយ៉ាងគាត់ចង់បន្តនិរន្តរភាពគាត់ចង់បន្តភាពនេះចម្រើនរុងរឿងទោះជាគាត់ទៅក៏ដោយដោយក្រុមហ៊ុនល្បីល្បាញនៅលើពិភពលោកក្រុមហ៊ុននៅប្រទេសជប៉ុននេះដែរអាយុច្រើនជាង100ឆ្នាំច្រើនណាស់អញ្ចឹងគឺគាត់ត្រូវការអ្នកបន្តវិញហើយគាត់បារម្ភទៀតដូចខ្ញុំថាហ្នឹងឥឡូវសេរីភាពនៅក្នុងការជ្រើសរើសមនុស្សហ្នឹងគាត់កើតមកសេរីភាពក្នុងការជ្រើសរើសអញ្ចឹងបើកូនគាត់មែនបើប្អូនគាត់មែនបើសាច់ញាតិមែនប៉ុន្តែគេអត់ចង់ជ្រើសរើសជាអ្នកដឹកនាំក្រុមហ៊ុនហ្នឹងគេចង់បង្កើតថ្មីតែគេចង់បង្កើតនោះដូចម៉ាក់សាកបោតក៏ដោយណាខ្ញុំអត់ដឹងថាម្ដាយឪពុកគាត់ជាអ្នកដឹកនាំក្រុមហ៊ុនអីឬក៏អីអត់ទេប៉ុន្តែស្អែកគាត់ដឹកឃើញពីរឿងផ្ញើរូបថតអីណាទៅវិញទៅមកអីអីគាត់ទៅបង្កើត Facebook គាត់ជោគជ័យទៅគាត់ខ្លាំងជាអ្នកដឹកនាំមួយរឿងគាត់ទៅចាអញ្ចឹងមិនថាមិនឆ្លើយតបអូនស្រីបានជាភាគរយទេប៉ុន្តែគ្រាន់តែបញ្ជាក់ថាដាច់ខាតអ្នកដឹកនាំគឺមិនអាស្រ័យលើពូជពងទេចាគឺអាស្រ័យនៅលើសមត្ថភាពបុគ្គលិកលក្ខណៈចារបស់គាត់អាស្រ័យទៅលើសិល្បៈនៃការប្រមូលគៀងគរនៃការគ្រប់គ្រងចានៃការគ្រប់គ្រងទើបគាត់អាចខ្លាយជាអ្នកដឹកនាំបានព្រោះអ្នកដឹកនាំនោះគឺម៉េចគឺដឹកនាំក្រុមហ៊ុនឲ្យនៅតែបន្តនិរន្តរភាពភាពរីចម្រើនទៅបានអញ្ចឹងគាត់ត្រូវតែមានចំណេះដឹងមានសមត្ថភាពមានប្រជាប្រិយភាពដែលគាត់ទទួលបានការគ្រប់គ្រងណាទើបគាត់អាចប្រមូលបាននៅអីនៅកម្លាំងនៅការចូលរួមដើម្បីធ្វើឲ្យបានសម្រេចគោលដៅរបស់ក្រុមហ៊ុននឹងស្ថាប័ននឹងឬក៏ប្រទេសជាតិនឹងបានចាអញ្ចឹងបងសូមឆ្លើយចឹងថាអរគុណចាសសូមអរគុណឥឡូវនេះយើងបញ្ចប់វគ្គសួរឆ្លើយយើងឈានចូលដល់វគ្គចុងក្រោយតែម្ដងសម្រាប់គូទី4គឺជាវគ្គសរុបខ្លឹមសារដែលមានរយៈពេល3នាទីម្នាក់នៅក្នុងការសរុបខ្លឹមសារអញ្ចឹងសូមបេក្ខនារីខាងគ្រប់គ្រងចាសសរុបខ្លឹមសារនៅប្រធានបទរបស់ខ្លួនចាសចាសសូមអរគុណនៅចុងក្រោយមកធ្វើបើនាងខ្ញុំទទួលបាននៅចំណុចគ្រប់គ្រងក៏ដែរប
ប៉ុន្តែអ្វីៗគ្រប់យ៉ាងតែងតែមាននៅចំណុចវិជ្ជមាននិងអវិជ្ជមានដូច្នេះនាងខ្ញុំសូមសម្ដែងការគ្រប់គ្រងជំនិតចំពោះប្រធានបទដែលនិយាយថាអ្នកដែលមិនមានពូជពងជាអ្នកដឹកនាំនឹងមិនអាចក្លាយជាអ្នកបន្តវេនបានទេអ្វីដែលខ្ញុំចង់សង្កត់ធ្ងន់នៅលើនេះគឺរវាងទ្រឹស្ដីហើយនិងការអនុវត្តផ្ទាល់ជាការពិតណាស់មនុស្សម្នាក់ម្នាក់សុទ្ធតែមានឱកាសក្លាយជាអ្នកបន្តវេនប៉ុន្តែមិននេះគ្រាន់តែជាឱកាសដែលអាចខ្លាយប៉ុន្តែมันប្រកបថាគាត់នឹងអាចខ្លាយជាអ្នកដឹកនាំទេអ្វីដែលសំខាន់គឺអ្វីដែលជាការសិក្សាអ្វីដែលជាទ្រឹស្ដីมันប្រកបថាជាការឆ្លុះបញ្ចាំងអំពីតត្ថភាពនៃសង្គមទេជាក់ស្ដែងការសិក្សាត្រូវបានបង្រៀនឡើងក៏ដូចជាត្រូវបានការចងក្រងឡើងជាពិសេសនៅប្រទេសនានាលើពិភពលោកប៉ុន្តែយើងដឹងហើយថានៅការធ្វើអាជីវកម្មអ្វីមួយគឺត្រូវសិក្សាអំពីទីតាំងប្រពៃណីវប្បធម៌សេដ្ឋកិច្ចនយោបាយនៅក្នុងតំបន់នោះនេះសបញ្ជាក់ឲ្យឃើញថាអ្វីអ្វីក៏ដោយត្រូវធ្វើឡើងដោយភាពជាក់ស្ដែងមិនមែនត្រឹមតែទ្រឹស្ដីចំណុចនេះហើយដែលខ្ញុំធ្វើការគាំទ្រថាលោកត្រាតែគាត់ស្ថិតនៅក្នុងក្រុមគ្រួសាររង្វង់គ្រួសារនៃអ្នកដឹកនាំទៅគាត់ដឹងអំពីតត្ថភាពជាក់ស្ដែងការអនុវត្តការគិតផ្នែកគំនិតថាតើធ្វើយ៉ាងណាដើម្បីឲ្យខ្លាយជាអ្នកដឹកនាំពេលខ្លះគាត់ធ្វើដោយមិនដឹងខ្លួនទៀតក៏ថាបានប៉ុន្តែអ្នកដែលមិនបានរស់នៅក្នុងភាពជាអ្នកដឹកនាំដោយដឹងតែទ្រឹស្ដីពេលខ្លះទ្រឹស្ដីមិនអាចនាំឲ្យគាត់បានធ្វើអ្វីមួយប្រកបដោយប្រសិទ្ធភាពខ្ពស់នោះទេដូច្នេះការសម័យគឺជាការសម័យដែលដែលគឺជាការដែលចេះតែសម័យសម័យប៉ុន្តែមិនបានអនុវត្តផ្ទាល់ខ្ញុំសូមលើកឧទាហរណ៍ជាក់ស្ដែងនៅក្នុងក្រុមគ្រួសារខ្ញុំមួយអញ្ចឹងប៉ាម្ដាយឲ្យខ្ញុំឲ្យពួកខ្ញុំគេងលឹះពីម៉ោង5ទេម៉ោង5គឺត្រូវទៅលើកឆុងតែឲ្យគាត់ថ្ងៃក៏អត់ដែលឲ្យគេដែរខ្ញុំតាំងពីការញ៉ាំបាយចាំងពីដាការដើរឆោអង្គុយនិយាយស្ដីប៉ុន្តែដល់ពេលខ្ញុំប្រៀបធៀបទៅក្រុមគ្រួសារមួយទៀតដែលគាត់ជាបងប្អូនដូចគ្នាប៉ុន្តែទម្លាប់គឺពិតជាខុសគ្នាទាំងស្រុងដូច្នេះហើយនៅចំណុចនេះទាំងការអនុវត្តជាក់ស្ដែងទាំងផ្នែកគំនិតហើយនិងឆន្ទៈពិតជាបានអ្វីមួយទៀតគឺបរិយាកាសនៃការរស់នៅក្នុងក្រុមគ្រួសារនីមួយៗពិតជាជះឥទ្ធិពលខ្លាំងចំពោះអនាគតនៃមនុស្សម្នាក់ៗបើសិនបើគាត់មិនបានរស់នៅក្នុងបរិយាកាសជាអ្នកដឹកនាំគាត់ពិតជាមានឱកាសខ្សត់ខ្សោយខ្លាំងមែនទែនក្នុងការទទួលឱកាសជាអ្នកបន្តវេនជាចុងក្រោយនាងខ្ញុំសូមធ្វើការគាំទ្រចំពោះមតិមួយដែលលើកឡើងថាអ្នកដែលមិនមានក្រុមគ្រួសារជាអ្នកដឹកនាំនឹងមិនអាចក្លាយជាអ្នកបន្តវេនចាសសូមអរគុណចាសចាសសូមអរគុណជាបន្តសូមអញ្ជើញតែ Canary ខាងបដិសេធសរុបខ្លឹមសារនៅប្រធានបទរបស់ខ្លួនមានរយៈពេល3នាទីចាសនាងខ្ញុំនៅតែបដិសេធដាច់ខាតតែម្ដងមនុស្សដែលគ្មានពូជជាអ្នកដឹកនាំមិនអាចក្លាយជាអ្នកបន្តវេនមិនត្រឹមត្រូវទាល់តែសោះចាសមិនត្រឹមត្រូវទាល់តែសោះហើយការដែលបានคลายទៅជាអ្នកដឹកនាំនឹងមិនពាក់ព័ន្ធទៅនឹងពូជពងតតែសោះតែម្ដងតែពឹងផ្អែកទៅលើដូចនាងខ្ញុំបានបញ្ជាក់ពីខាងដើមនៅធានបတ်ទី1របស់នាងខ្ញុំថាតើគួរត្រៀមខ្លួនយ៉ាងដូចម្ដេចដើម្បីคลายទៅជាអ្នកដឹកនាំបន្តវិញអញ្ចឹងវាពឹងផ្អែកទៅលើទី1ត្រៀមខ្លួនហ្នឹងគឺថាពឹងផ្អែកទៅលើមានចំណងសិនមានក្តីសុបិនចង់คลายជាអ្នកដឹកនាំបន្តវិញអត់អញ្ចឹងបើសិនជាលោកអ្នកលោកស្រីនិងបងប្អូនទាំងអស់មានក្តីសុបិនចង់ខ្លាយជាអ្នកបន្តវេនគឺអាចទៅរួចដោយដូចនេះខ្ញុំថាបានត្រៀមប្រមាណអញ្ចឹងចាដោយត្រូវមានសមត្ថភាពពោះត្រូវមានចំណេះដឹងទូលំទូលាយហើយត្រូវតែបៀលចរិតលក្ខណៈជាអ្នកដឹកនាំចាជាអ្នកដឹកនាំយើងមើលឃើញជាច្រើនណាស់នៅលើលោកយើងនេះសប្ដថ្ងៃនេះថាតើអ្នកដឹកនាំទាំងអស់ហ្នឹងមើលត្រឡប់មកវិញជាទួលេខណាថាតើមានប្រមាណអ្នកដែលមានពូជពងជាអ្នកដឹកនាំបើខ្ញុំមើលទៅឃើញសឹកតែភាកច្រើនតែម្ដងគឺគាត់គឺជាអ្នកដែរប្រឹងប្រែងដល់ខ្លួនឯងដើម្បីខ្លាចជាអ្នកដឹកនាំមិនថាតែសម័យឥឡូវសូម្បីតែសម័យពីមុនក៏ដោយដូចនេះខ្ញុំលើកឡើងតាំងពី Bill Gates Benjamin Franklin ដែរលោកខាងលោកហៅច័ន្ទរដ្ឋាលោកគាត់បានដាក់ពាក្យស្លោកនៅទីនេះថាការខិតខំប្រឹងប្រែងរបស់បុគ្គលម្នាក់ម្នាក់គឺអាចផ្លាស់ប្ដូរប្រវត្តិសាស្ត្របានអញ្ចឹងគឺគំថាដល់ធ្វើជាអ្នកដឹកនាំគឺយើងអាចផ្លាស់ប្ដូរប្រវត្តិសាស្ត្រគ្រប់រឿងទាំងអស់អញ្ចឹងគឺដោយសារមនុស្សអញ្ចឹងគឺការសម្រេចចិត្តអញ្ចឹងបើសិនជាអ្នកសម្រេចចិត្តចង់ក្លាយជាអ្នកដឹកនាំអ្នកត្រៀមខ្លួនទៅអ្នកខំប្រឹងទៅ
អ្នកកសាងទៅអ្នកអភិវឌ្ឍខ្លួនយើងទៅអញ្ចឹងថ្ងៃក្រោយគឺយើងអាចនឹងដើរទៅផ្លូវជាអ្នកដឹកនាំហើយខំប្រឹងពីឥឡូវទៅចាខំប្រឹងពីឥឡូវទៅកសាងខ្លួនអភិវឌ្ឍដូចនេះខ្ញុំបានលើកឡើងពីខាងដើមហើយត្រូវតែស្វែងយល់ឲ្យច្បាស់ដោយបាតដៃនៅស្ថាប័នណាប្រទេសជាតិណាឬក៏ក្រុមហ៊ុនណាដែលយើងចង់ខ្លាយទៅជាអ្នកដឹកនាំបន្តវេនហ្នឹងចានៅពេលនោះហើយក្តីសម័យរបស់យើងនឹងអាចបានសម្រេចបើសិនជាការខំប្រឹងប្រែងរបស់យើងធំល្មមគ្រប់គ្រាន់ហើយនៅពេលដែលកាក់ផ្ដាល់ឲ្យយើងនឹងអាចទទួលបានចានេះខ្ញុំសូមអរគុណចាចាសូមអរគុណសម្រាប់គូទី4ចាជាគូចុងក្រោយសម្រាប់វគ្គទី2របស់យើងអញ្ចឹងសូមបង្ហាញនៅនិមិត្តរូបដូចខាងដើមអញ្ចឹងចាអញ្ជើញសូមអោបគ្នាហើយនឹងចាប់ដៃគ្នាលើកឡើងចាដើម្បីបង្ហាញពីនិមិត្តរូបនៃការប្រកួតប្រជែងដើម្បីការរីកចម្រើនហើយនឹងបង្កើនចំណងមិត្តភាពនិងសាមគ្គីភាពចាសូមអបអរសាទរទិវាប្រកួតគំនិត13ពង្រីកតែបណ្ឌិតភាពជាអ្នកដឹកនាំដើម្បីមោទនភាពតអត់ដងនៃគ្រួសារខ្ញុំនឹងមនុស្សជាតិ